បាទសូមជម្រាបសួរថ្ងៃនេះថ្ងៃទី24ខែ2បាទឆ្នាំ2017បាទហើយនេះគឺជាអាក្រូចឆ្មាបាទក្រូចឆ្មាដែលយើងតភ្ជាប់ជាមួយដើមខ្វិតបាទឥឡូវឃើញថាវាជាប់ហើយបាទឃើញទេអានេះគឺពេលយើងធ្វើដល់ពេលវាដុះត្រួយហើយយើងយើងយកថង់ចេញបាទឃើញអត់នេះឃើញត្រួយវាអត់អានេះយើងតតបែបបិទចំហៀងបាទជាមួយនឹងដើមខ្វិតនេះឃើញហើយស្លឹកខ្វិតនៅតែស្លឹកខ្វិតឡើយទេបាទអញ្ចឹងអាជើងតម្រមួយនេះវាជាប់ទាំងពីរបាទយើងតពីរវិធីបាទមានបិទចំហៀងហើយនឹងពុះដោតពីកដាលបាទអញ្ចឹងយើងទៅមើលអាដើមខ្វិតអាមួយដើមបាទនេះផ្សាំពូជបាទទុកធ្វើពូជបន្តបាទបាទហើយមានវិធីមួយទៀតដែលបញ្ហាវាអត់ផ្លែបាទហើយបងប្អូនមើលអានេះមកចកោមនេះគឺ5ផ្លែបាទវាជាក្រូចខ្លុងបាទអញ្ចឹងយើងសង្កេតមើលមេឃវាអានេះវាអាយុ11ឆ្នាំហើយវាអត់ផ្លែទេអញ្ចឹងខ្ញុំធ្វើការគ្រាវវាបាទគ្រាវវាប្រវែងនេះឃើញទេដល់ពេលយើងធ្វើការគ្រាវវាចឹងហើយវាស្រាប់តែចេញផ្កាមកបាទចេញផ្កាហើយវាក៏ជាប់ផ្លែនេះហ៎ផ្លែវាមកមេឃនេះបានអឺ5ផ្លែបាទអញ្ចឹងបងប្អូនអាចសាកមើលបាទអានេះគឺជាក្រូចខ្លុងបាទហើយអាអាដើមចន្លោះផ្លែខាងនោះយើងអត់បានគ្រាវវាទេតែវាចេញផ្លែតែអាមេឃនេះយើងគ្រាវវាបាទបាទនេះគឺជាទម្រដើមខ្វិតមួយទៀតដែលយើងតក្រូចឆ្មាកាលពីដើមខែបាទឥឡូវនេះវាប្រើរយៈពេលប្រហែលជាជាង10ថ្ងៃបាទវាជាប់ហើយបើយើងនិយាយទៅប្រហែលជា2អាទិត្យបាទតាំងពីខ្ញុំធ្វើពីចូលឆ្នាំចិនមកបាទឃើញណានេះទម្រដើមខ្វិតបាទនេះមកកន្លែងទៀតបាទមិនមែនថតមកកន្លែងកន្លែងដែរទេបាទអញ្ចឹងបងប្អូនអាចយកទៅសាកល្បងវិធីនេះបានសួនតែផលនៃអនាគតវាបានមកយ៉ាងណាផ្លែតិចផ្លែច្រើនផ្លែមិនឆ្ងាញ់យើងចាំគិតទៀតបាទនេះគ្រាន់ជាការសាកល្បងទេបាទឃើញទេអានេះយើងតបែបបែបបិទចំហៀងដែរបាទបិទពីចំហៀងអឺឃើញទេស្នាមតវាបិទពីចំហៀងបាទឃើញទេអូមែនទេអានេះពុះកដាលពុះកដាលរួចយើងដោតបាទពុះកដាលរួចយើងដោតវាចុះក្រោមតែម្ដងបាទឃើញថាវាប្រើរយៈពេលខ្លីប្រហែលជា2អាទិត្យទេតាំងពីយើងចូលឆ្នាំចិនមកបាទអញ្ចឹងឃើញថាលទ្ធផលជាប់បាទតែរឿងថាគេថាផ្លែមិនជាប់ច្រើនផ្លែរសជាតិមិនឆ្ងាញ់អាហ្នឹងចាំយើងគិតទៀតបើវាមិនឆ្ងាញ់ទេយើងយើងទុកដើមខ្វិតយកយកផ្លែខ្វិតស៊ីវិញបាទហ្នឹងហើយបានក្រែកផ្លែក្រូចឆ្មាស៊ីមិនកើតចឹងចាំស៊ីផ្លែខ្វិតវិញបាទ OK ចឹងសង្ឃឹមថាបងប្អូនកសិករយើងអាចយកវិធីនេះទៅប្រើប្រាស់បានទាំងបិទចំហៀងនិងពុះកដាលបាទដោយការប្រើជើងតម្រប្រើបានដូចជាដើមកសាំងបាទហើយនឹងដើមខ្វិតបាទដើមក្រូចខ្លុងក៏យើងយកមកធ្វើតាជើងតម្រក្រូចឆ្មាបានដែរបាទបើនៅថៃគេនិយមប្រើជើងតម្រក្រូចខ្លុងបាទព្រោះអីវាងាយស្រួលបណ្ដោះបាទបាទសូមអរគុណ។